បាទនេះជាវិធីក្នុងការកំណត់ការ print ឲ្យក្រដាសដែលយើង print ហ្នឹងវាស្មើគែមសងខាងអញ្ចឹងយើងមើលក្រដាសពីរដែលខ្ញុំបង្ហាញនេះក្រដាសខាងលើគឺស្មើគែមសងខាងខាងក្រោមគឺវាចែវវីកមួយចំហៀងឃើញអត់អញ្ចឹងយើងមកមើល Excel របស់យើងចំពោះកិច្ចការដែលយើងប្រើក្រដាសផ្ដេកអញ្ចឹងយើងត្រូវចូល page layout ហើយកន្លែង orientation នេះគឺដាក់ថា landscape ថនហើយយើងចូលទៅក្នុង size នេះយើងត្រូវរើស A4 ដើម្បីឲ្យក្រដាសយើងត្រូវជាមួយក្រដាសរាមដែលយើង print អញ្ចឹងបន្តមកទៀតយើងសាកចុច print preview មកមើលឃើញថាក្រដាសរបស់យើងអត់ស្មើទេដោយសារតែក្រដាសយើងវាតូចអញ្ចឹងវាសល់គែមមួយចំហៀងចាប់ដើមតូចហើយអាចុងផុតនេះគឺសល់ធំអញ្ចឹងដើម្បីកំណត់វាគឺយើងអាចធ្វើបានដោយយើងចូលទៅក្នុង page setup ហើយយើងចូលទៅក្នុង margin អញ្ចឹងចូល tick កន្លែងនេះ tick horizontally មកអញ្ចឹងវានឹងរិញកិច្ចការយើងទៅកណ្ដាលសល់គែមសងខាងស្មើគ្នាអញ្ចឹងយើង print preview ម្ដងទៀតទៅប្រកាសជាឃើញវាស្មើគ្នាសងខាងត្រឹមឃើញអត់អញ្ចឹងស្មើប៉ុណ្ណឹងហើយយើងមិនប្រកាសថាយកទេយើងតើយើងសាក print មើលសិនឥឡូវយើងសាក print មើលទៅបើសិនជាស្មើក៏យកទៅតែបើអត់ស្មើទេអាហ្នឹងអាស្រ័យទៅលើ printer យើងកំណត់ម្ដងទៀតអញ្ចឹងឥឡូវនេះដល់ពេលយើងចុច print ប្រកាសជាទទួលបានក្រដាសបែបនេះឃើញវាវាអត់ខាងឆ្វេងតូចខាងស្ដាំធំឃើញហ្នឹងអញ្ចឹងដើម្បីឲ្យស្មើសងខាងយើងត្រូវកំណត់ក្នុង printer ម្ដងទៀតចូល search ទៅហើយយើងចុច search យក printer and scanner អញ្ចឹងយើងបើកផ្ទាំងវាមក OK បន្តមកទៀតយើងរើស printer មួយណាដែលយើងប្រើខ្ញុំប្រើ Mac Epson មួយនេះហើយយើងចុចទៅអញ្ចឹងយើងចូលមួយទៀតគឺ printer preference ចូល printer preference ហើយវាប្រកាសជាចេញផ្ទាំងមកណាហើយយើងចូលឡើង document size ខាងលើនេះគឺឃើញវាពាក្យ letter អត់ចឹងក្រដាសយើងមិនមែន letter ទេគឺប្រភេទ A4 យើងដូរទៅ A4 ទៅ OK ដូរចុចលើ A4 ទៅអញ្ចឹងតែប៉ុណ្ណឹងរួចរាល់ហើយយើងអាចត្រឡប់ទៅ print លើកិច្ចការរបស់យើងឡើងវិញអញ្ចឹងចាំមើលថាលើកនេះតើយើងចុច print ទៅវាចេញជាលទ្ធផលមកបានស្មើអត់បាទនេះគឺជាក្រដាសដែល print ចេញមកលើកចុងក្រោយគឺក្រដាសវាកែស្មើគែមសងខាងល្អណាស់អញ្ចឹងនេះជាវិធីដែលយើងអាចកែឲ្យ print ទៅស្មើគែមសងខាងបានអរគុណច្រើន។